អូនឯងស្គាល់បងទីពេកអូនថាអូនឯងស្គាល់បងទីពេកហើយអូនបងអាជើងខ្លាំងអាគេបាញ់ងប់មួយដងហើយប៉ុន្តែបងមិនអន់ដែរទេយុនហុងបោកាត់តាមវេហាធ្វើឲ្យជីវ៉ាងបាញ់មួយមានអ្នកថ្មីអូនទៅរោងគេអ្នកជាសេដ្ឋីចោលបងជាប្តីមិនល្អសម្រាប់អូនយុនហោះហើរទៅហើយអូនណាយបងសោកស្ដាយចិត្តមិនណាយព្រោះតែឆំឆាយអូនមានអ្នកថ្មីបងសែនស្ដាយសែនស្ដាយណាស់ចរណៃហាតៃពីសីអូនឃ្លាតឆ្ងាយពីបងឈឺចាប់ណាស់ឲ្យឈប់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 ឡាជ្រៀងនឹងបត់អីទេចេះតែជ្រៀងជ្រៀងដល់ហ្មងអាឡាយ៉ាយ៉ាយ៉ាយើងយកបានអាវក្រោះខប់មកសង្ឃរូបជំនឿសតកានមិត្តភ្នែកក្នុងបណ្ដាញ YouTube ទាំងអស់គ្នាតឡប់មកវិញមួយនឹងហ្គេម PUBG ឥឡូវគឺយើងដែលលេងហ្គេម PUBG ជាលក្ខណៈដែល solo ដដែលអញ្ចឹងកុំភ្លេចតាមដានទាំងអស់គ្នាជាមួយនឹង channel របស់ខ្ញុំបានហើយកុំភ្លេចចុចប៊ូតុង subscribe នៅក្នុង channel ដែល like kg និងចុច like វីដេអូមួយនេះដើម្បីទទួលបាននៅវីដេអូផ្សេងៗពីហ្គេមថ្មីៗផងដែរគឺបន្តទៀតខ្ញុំនឹងលេងហ្គេមប្រភេទ series ចឹងដែរប៉ុន្តែហ្គេមប្រភេទ same មិនដឹងថាហ្គេម Roblox Survivor ឬក៏ហ្គេមអីផ្សេងទេក៏មិនតែខ្ញុំនឹងលេងផ្សេងទៀតហ្នឹងហើយឥឡូវនេះគឺព្រៀងដើរយឺតមែនទែនទូរស័ព្ទរៀសោចអូខេយើងមកដល់កន្លែងហើយអញ្ចឹងវាយអីខ្ញុំមិនតន់នឹងខុសអីផងវាយហើយអូខេឥឡូវនេះយើងសូមរងចាំតិចសិនដោយសារតែវាចំណាយពេល20 19 18សេកុងទៀតដើម្បីបន្តនៅ mission របស់យើងគឺតម្រូវឲ្យយើងនឹងដូចតែ pro អស់នេះបានដឹងខ្ញុំជឿនិយាយដូចថា mission ទូទៅធម្មតាវាហើយចាំមកយន្តហោះនេះយន្តហោះនេះខប់ហ្មងណាខប់ប្រយថាខប់មែនបាទអូខេស្លាប់2នាក់បាត់ហើយឬក៏អាចបានមកនោះទេ2នាក់នោះសើឃើញ98តម្រូវវាគឺ100នាក់អូខេហើយយន្តហោះគឺបានបដូរអាប់ដេតថ្មីគឺចេញអញ្ចឹងហ្មងនិយាយទៅហ្គេមទើបអាប់ដេតថ្មីមុននេះដែរហ្នឹងអញ្ចឹងត្រង់ត្រីវារៀងខុសខ្លះដែរប៉ុន្តែប្រហែលជាម៉ាកមិនទាន់ខុសទេរៀងតិចតួចដែរខ្ញុំអត់សូវច្បាស់ដែរអញ្ចឹងតាមដល់អ្នកនរគ្នាឥឡូវខ្ញុំសូមចុះម្ដុំនឹងតែម្ដងតោឡេសគូចប់នឹងហ្មងហក់ហ្មងមើលអស់បានលុយឥឡូវយើងនឹងចាប់ផ្ដើមចុះទៅហើយចុះទៅហើយយកធ្លាក់បាក់កស្លាប់ចុះទៅហើយបាទឡានទៅក្នុងឡានក្រអូពួកក្បត់អញចុះទៅមុនវើយអត់ចុះមុនអញបានទេអញទៅយកកំភ្លើងបាញ់ឲ្យសិនចុះទៅបាទឆាត់យងវឹបក្រាហ្វិកទៀតអត់សូវច្បាស់ដោយសារតែទូរស័ព្ទអន់និយាយឲ្យមកហ្នឹងហើយអញ្ចឹងការលេងរឿងតាក់អញ្ចឹងពិបាកនៅក្នុងការលេងមើលក្រាហ្វិកមិនទាន់ចេញផងមើលខប់ហ្មងខប់សេរីហ្មងក្រាហ្វិករបស់ដែរ PUBG ដូចថាមិនមែនមកពីក្រាហ្វិកទេមកនិយាយទៅបាក់ចិត្តហ្មងខ្ញុំឈប់ខ្ញុំឈប់ហ្នឹងហើយអូខេតើឥឡូវយើងទៅប្រហើយក្រាហ្វិកគ្នាមិនទាន់លោតមកផងហើយលេងមកហើយ
នេះគឺជាឡានរបស់យើងបាទមិនមែនឡានយើងគឺឡានទូទៅឯកជនមិនមែនឯកជនឡានរត់អូខេឥឡូវនេះគឺយើងអត់ដឹងធ្វើអីទេយើងជិះឡានសិនយើងជិះឡានទៅយកភ្លើងសិនតោះ let's go បើជន់ហ្នឹងតើជន់កប់ជិះឡានក៏មានសារភាពជាខ្លះឥឡូវយើងបើកជួរទែនសិនឆាច់ចុះសិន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 មើលយើងរោមើលមានអីមានអីអត់កំភ្លើងមកដើមខប់អត់ខប់កំភ្លើងមកដើមកំភ្លើងខ្លីទៀតហ្នឹងហ៎រន់ហ្នឹងខប់សេរីមើលដាក់មួយមើលស៊ីបមួយមើលអាយ៉ាអាយ៉ាខប់ម៉ានគុននេះខប់តោះឥឡូវយើងបានកំភ្លើងខ្លីមួយកំភ្លើងវែងមួយហើយនេះអូខេបានរលីងមួយទៀតតើយើងឡើងឡើងឡើងយើងអត់អាចបញ្ជប់ពួយបានហើយចាំពួកវាជិតងក់អស់ចាំជុំប្រយុទ្ធយើងឆ្លាតបន្តិចបើមិនដូច្នោះទេមិននឹងអាចស្លាប់នៅមុនអាយុយើងជាមិនខានតោះ let's go យើងទៅតំបន់សេងសេងសិនចាំមកប៉ះហោះនេះធំធំវិញតែជាកើតជុំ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 ចូលមកយន្តហោះនេះខប់មកណាខប់សេរីមកយន្តហោះនេះតែប្រហែលជាមិនបានទេចាំឲ្យលិចអស់មកយន្តហោះនេះតោះបើយើងអត់មានគ្នាទេយើងមានតែម្នាក់ទេអញ្ចឹងប្រយ័ត្នប្រយ័ត្នឲ្យខ្លួនដែរយើងឲ្យសាំងឡានរបស់យើងហ្នឹងក៏អត់ច្រើនមកដែរវាអាចនឹងឆាត់ឆាប់អស់ដែរនឹងហើយអញ្ចឹងយើងប្រយ័ត្នបន្តិចនៅក្នុងការលេងវគ្គនេះជុំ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 ជួយសាមជួយសាមអាឡាយើងចូលក្នុងទីនេះសិនយើងចូលទៅក្នុងនេះសិនឆោម៉ាយខប់កំភ្លើងរោម៉ាអីឥឡូវហ្នឹងអីក៏មានដែរមួកពាក់មួកមួយទៀតក្របបែកមួយទៀតបាទយកក្របបែកទៀតក្របបែកនៅមុខទៀតយ៉ាខប់កន្លែងនេះចូលមកគឺខប់ស្រីជាងហ្មងដូខោមួយខោនៅអាម៉ោះស្លៀកតែអាម៉ោះអាម៉ោះមិនហ៎អូអានអកបមិនដែរឡើងយកអូកោរេះទៅក្រោយវិញមិញយើងឃើញឡានមួយឡានហ្នឹងលឿនជាងឡានហ្នឹងទៀតអញ្ចឹងឡានហ្នឹងបើសិនជាមានក្រុមយើងជិះទៅគឺថាខប់សេរីហ្មងចំកន្លែងនេះប្លែកណាស់អត់ដែរមកនេះកន្លែងនេះមើលខ្ញុំជិះឡាននេះវិញមកវិញខ្ញុំផ្ជុំយ៉ាខប់យ៉ាផ្ចក់ហែងខ្ជុំអីអញហ៎អឺអឺខ្ជុំអីអញហ៎ចំម៉ៃជុងអីអញហ៎ជុងអីអញហ៎អត់ដឹងអញទេហ៎ជុងអីអញហ៎ម៉ៃរត់ទេអូនអូនអាយរួចខ្លួនទេអូនម៉ៃរត់ទេអូនអូនអាយរួចខ្លួនទេអូនលាក់ក្របហ្នឹងអូនរួចខ្លួនទេអូនម៉ៃរត់ទេអូនបងបងស្ទាបតើអូនម៉ៃរត់ទេអូនតោះ let's go ឡើងឡានសិនទៅដេញតាមវាសិនតោះ let's go ម៉ៃរត់ទេអូនបងបុកខ្លួនឯងហ្នឹងឯងអូនខ្លួនឯងប្រយ័ត្នតើអូនប្រយ័ត្នប្រយ័ត្នខ្លួនអូនប្រយ័ត្នខ្លួនប្រយ័ត្នខ្លួនប្រយ័ត្នខ្លួនមកស្លាប់រោយស្លាប់រោយស្លាប់រោយថាអត់ចង់សម្លាប់ទេប៉ុន្តែធ្វើម៉េចបើយើងមកអញ្ចឹងទៅហើយយើងស្លាប់ទៅ Okay.
ឥឡូវនេះយើងបើកទៅមុខទៀតគ្នាស្លូតស្លូតដែរជាធ្វើបើកគ្នាមិនតែទុបចិត្តម្បានអាចនឹងតបតវិញចឹងអីដែរហ្នឹងឥឡូវនេះគឺយើងបើកឡានលេងសិនយើងមានឡានមួយជិះយ៉ាងលឿនខប់មកហើយតែយើងមើលកន្លែងសិនតែយើងគួរជិះចេញខ្ញុំចង់ចេញពីកន្លែងនេះដល់ហើយនេះនៅសល់79នាទីជប់ជប់ជប់ចុះសិនជលឡានម្ដងនោះជំនាញអីប្លែកប្លែកនេះនេះមើលទៅដូចមានមនុស្សមួយនេះឯក្រៅតែមានអីទេអីចាចាចាអីយ៉ាយ៉ាតោះយើងជិះឡានវិញទៀតទៅទៀតម្ដងនោះទៅជិះអត់ទៅសួរតោះតោះឡើយយើង let's go ទៅមកកុំឲ្យខាត់ពេលយូរស៊ីអារម្មណ៍ពេកណែកន្លែងប្លោះណានេះអាចចេញរួចនេះបាក់ដល់អឺអឺអឺស្លាប់ឡោះស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ឡោះហើយឈប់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 តោះតោះ let's go តោះតោះទៅតាមផ្លូវនោះតែម្ដងមិនបើកិច្ចឯងបើកនៅអូកាឡាបើកអូកាឡាម៉ាក់អូវាគឺបានផ្លាស់ប្ដូរគូសំដែរក្នុងហ្គេម PUBG នេះតោះឡើយយើងទៅតែម្ដងយើងទៅមិនឈប់សោះនៅសល់74នាក់ទៀតនឹងជីឡានដល់លេងណាឡានមែនឡានឯមួយខ្ញុំគិតថាបើកលឿនជាងគេឈប់មិនឈប់មិនសិនឈប់សិនចុះពីលើឡានសិនចុះមកខប់កន្លែងនេះនេះអាកន្លែងកន្លែងនេះតោរីអត់មានអីផងតើឡើយយើងឡើងលើតួឡាននោះសិនយ៉ាងអាយ៉ាហើយយើងចូលទៅឡាននោះតែម្ដងអេទៅឡាននោះតែតាមផ្លូវតែម្ដងវាទួលមើលតំណងនោះអីយ៉ាយ៉ាយ៉ារ៉េឈីបករ៉េអីយ៉ាកន្លែងនេះអាប់ដេតកន្លែងនេះថ្មីតែមើលដូចជាមានអារម្មណ៍ថាឡានដូចជាអស់សាំងជាជីម៉ូតូម្ដងតែដូចជាមិនអីទេជាអាចជីបានទៅទៀតតទៅទៀតតបយូរហើយអស់សាំងមែនទែនតអស់សាំងហើយឡានអស់សាំងយើងជីម៉ូតូហើយទៅយកឡានទៅវិញងងនេះសបូរលបជីមែនទែនការអាប់ដេតថ្មីរបស់ The PUBG ម្សាលនេះគឺខប់ហ្មងតោះអើបានឡានថ្មីជីហើយឡានទៅហ៊ានទៀតខប់ស្រីហើយឡានទៅហ៊ានតោះ let's go នៅសោះ56នាក់ទៀតតោះថ្មីយើងលេងតែឯងយើងអត់មានចង់និយាយថាយើងអត់បានគិតមុនទុកឬក៏យើងអត់មានគ្នាលេងអញ្ចឹងយើងលេងតែឯងមុនទៅអញ្ចឹងមានសិនផ្សេងយើងអាចកំណត់ខ្លួនឯងបានអីយ៉ាអមចេះអូយ
ស្លូណាលោកព្រះអើយឈប់ឈប់ឈប់អូឡានតែមួយកន្លែងនេះភ្នំហ្នឹងឡានខប់ហ្មងណាភ្នំនេះភ្នំយ៉ាងខប់ហ្មងជាមួយទៅដល់មុខចំដែលខ្នោះជីតមានតែប្រវែងហ្នឹងក្រៅពីហ្នឹងតែផ្លូវជីវរអីហ្នឹងមែននេះ graphic វាហ្នឹងចាញ់បោកហ្គេមហ្នឹងមកវាតោះឥឡូវយើងជីឡាននេះវិញឈប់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 សានឈប់សានឈប់សានមកដុំនេះជាមានការសង្ស័យស្ងាត់ស្ងាត់ស្ងាត់ខ្យល់ផាត់បំមកក្នុងភើអោខ្យល់អឺអ្នកហូទឹកភ្នែកដោយខ្ញុំទឹកភ្លៀងធ្លាក់លើវិហាដូចជាអូនទៅឆ្ងាយចឹងអត់មានមនុស្សលេងស្រុកប្រលឹងធ្វើយ៉ាងនឹងដើម្បីអ្វីទៅចំនេះឡាណែទឹកភ្នែកហូរូបបងរូបបងពីស្នៃនឹងអឡូវយើងជីសិនតោះជីឡានទៀតមើលតើឃើញមានមនុស្សផងជីឡានទៀតសិនជីឡានទៀតសិនតោះបើកជន់អូនអូយ៉ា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 មើលយើងទៅយកទ្រព្យសិនស្នៃនឹងអូនក្រោយឆ្ងាយអូនគ្លីបទៅបាត់ទៅតោះស្ដាប់ខ្ញុំជើងលេងបាត់នឹងបាត់អីទេមិនដែលនឹងមានចំណងជើងអីផងចាជើងទៅព្រោះតែអូនមានថ្មីទើបចរណៃក្បត់មកណាពើឥឡូវអូនទៅឆ្ងាយហើយមួយជីវិតមួយជីវិតរូបអងបងគឺបីដួងអូនតែម្នាក់ដែលបងស្មាក់ស្មាក់ថែជារៀងរហូតមិនអាចបំភ្លេចអូនទេស្នេហ៍ក៏ដឹងដែរអូនមានអ្នកថ្មីចរណៃហាតដៃប្រណីចិត្តបងនេះគឺជាបទចម្រៀងដែលគ្មានចំណងជើងហើយក៏មិនដឹងថាជាការនិពន្ធរបស់នរណាដែរគាត់ថឹងដឹងថាញោមអ្នកជើងញោមជាជើងជើងទៅនឹងណាអូខេឥឡូវយើងអត់ដឹងធ្វើឬអីទេយើងទៅយកទ្រព្យតែម្ដងអាច្រឡំបាញ់លេងច្រឡំបាញ់លេងបាញ់បាញ់បាញ់វិញមកឥឡូវណាវីវោឥឡូវហើយតោះពីវីលីហាក់ឆ្ងាយកពូសិនលឹមអោយបងទន្ទឹងរងចាំភ្លឺជីវ៉ាធ្វើដូចជាមិនដឹងរឿងអ្វីចរណៃក្បត់ស្នេហាឈប់ទិញព្រោះរៀមរាអូនទៅជ្រើសយករូបគេឆ្ងាយហើយយប់ជ្រៅកាន់តែត្រជាក់ខ្យល់បក់ផាត់
ដានចិត្តដានជប់ជីវ៉ាចិត្តមួយនេះមិនអាចភ្លេចអូនព្រមមានស្ងួនបងនៅស្នេហាដឹងហើយថាជីវ៉ាមានអ្នកក្បែរហើយបងទ្រាំឈឺចាប់ដើម្បីក្តីសុខនួនល្អចោលចុះអូនរូបបងនេះបានត្រឹមសោកកាគ្មាននេវេលាណាអាចបន្តស្នេហ៍អូនល្អគ្រប់យ៉ាងជីវ៉ាបងដឹងច្បាស់ហើយជីវ៉ាមេត្តាប្រណីសុខមមត់សង្កត់ក្នុងចិត្តទ្រង់ពេកពិតនួនល្អងប្រែរោគថ្មីបងអ្នកឈឺអ្នកចាប់មិនធ្វើតែស្រីអូនល្អហើយអូនទៅជ្រើសគេចោលរូបបងបងមិនល្អទេណាអូនព្រោះមានស្ងួនគេបាញ់ត្រូវឡើយហើយគេបាញ់ត្រូវឡើយឡើយជ្រៀងគេបាញ់ត្រូវឡើយហើយណាអូនអូនឯងស្គាល់បងតិចពេកអូនអូនឯងបាត់ណាបាត់ចិត្តការវាមកដល់ខ្ញុំអូនឯងស្គាល់បងតិចពេកអូនអូនឯងស្គាល់បងតិចពេកអូនថាអូនឯងស្គាល់បងតិចពេកអូនថាអូនឯងស្គាល់បងតិចពេកអូនថាអូនឯងស្គាល់បងតិចពេកហើយអូនបងអាជើងខ្លាំងអាគេបាញ់ងាប់មកដងហើយប៉ុន្តែបងមិនអន់ដែរទេចង់និយាយថាអញ្ចឹងណាអូនចង់និយាយថាអញ្ចឹងណាអូនតោះឥឡូវយើងដាក់បត់ទៀតចង់យន្តហោះបោកាត់តាមវេហាធ្វើឲ្យជីវ៉ាបាញ់មួយមានអ្នកថ្មីអូនទៅរោងគេអ្នកជាសេដ្ឋីចោលបងជាប្តីមិនល្អសម្រាប់អូនយន់ហោះហើរទៅហើយអូនណាយបងសោកស្ដាយចិត្តមិនណាយព្រោះតែឆំឆាយអូនមានអ្នកថ្មីបងសែនស្ដាយសែនស្ដាយណាស់ចរណៃហារតីពីសីអូនឃ្លាតឆ្ងាយពីបងឈឺចាប់ណាស់ឲ្យឈប់ឡាជ្រៀងនឹងបត់អីទេចេះតែជ្រៀងណាស់ហ្មងអាឡាយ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 ើងយកបានអាវក្រោះខប់សេរីគឺយើងបាន4ឃីសអូខេឥឡូវយើងជិះឡានយើងទៀតហើយយើងមានតឡានមួយហ្នឹងហើយកំដរអារម្មណ៍យើងជិះបដើយើងជិះបដើនឹងចិត្តទេមីមេអូនទៅឆ្ងាយបាត់ទៅហើយបងអ្នកឈឺអ្នកចាំរលឹករឿងអតីតមិនស្បើយព្រោះតែស្រស់រូបត្រាំត្រើយអូនមានថ្មីបងសែនឈឺគ្មានអ្នកណាដឹងគ្មានអ្នកណាយល់អារម្មណ៍
្នែកអូនអ្នកដែលបងខំឲ្យស្នេហ៍យើងបែកបាក់អូនមិនដឹងចិត្តបងទីថាវាឈឺខ្លាំងប៉ុណ្ណានោះព្រមអូនធ្វើឲ្យស្នេហ៍យើងប្រេះឆាអូនទៅហើយទៅហើយទៅហើយមិនអាចត្រឡប់មិនអាចបញ្ចប់ទេអូនអញឡានអស់សាំងបាទតោះចំចំចប់ចប់ចប់នោះមនុស្សសំបញ្ញមើលអូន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 ទៅដូចឆ្ងាយយ៉ាងណាក៏បងបាញ់ណាអូនបាញ់រហូតណាអូនម៉ៃអូនអស់ក្របតោះអីចាយអីចាយឆៃស្លេចមិនស្អីយ៉ាយ៉ាមិនអត់កើតអឺអាអូនឯងបាញ់បងអាអូនអើយយូស្លាប់រោយអូខេនឹងមានតែប៉ុណ្្នឹងទេហ្គេមមួយនោះគឺលេងរៀងយូរដែរក៏ប៉ុន្តែចាញ់អូខេអញ្ចឹងអរគុណសម្រាប់ការតាមដានដល់ចប់ហ្នឹងហើយមិនដឹងថាដល់ចប់ឬអត់ប៉ុន្តែខ្ញុំសង្ឃឹមថាខ្ញុំអរគុណមែនទែនខ្ញុំនឹងមានវីដេអូក្រោយហ្គេមថ្មីៗទៀតអូខេនៅក្នុងគណៈពេលនេះគឺសូមអរគុណមកសូមគោរពលា